Này cứ phlâu lên từ cái này máu nấu lưu phân nông bố cô khai cầm bột lâu này cầm bông tay đã lên từ cái này máu tiếp nó có nó thì thoát tránh bị cái lại nhà mục thì mau ta khả nó cứ smart nó có tệ tự phiệp smart lên mà đọl lâu ni lên mà đọl có hot chứ mục vậy mau hay cái rụp dây màu lần mò bàn mà khơi cho mò đây mình chia bây giờ mình thay xăng để muốn một băng school rồi bị chập băng school lấy bàn như muốn mò lần mò lúc nông bô cô còn đi cái bông này nâu cái lấy cái màu đâu này về nhá là chung thế này nhá ta ăn một tròn nữa về mình dọc tí clip còn cái này mà dọc luôn nhá thế gái thế ta ta chứ mà dọc lớp dọc cái đó không dữ nhà khẳng mộc này cứ bọc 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 chọc không luôn ហើយនៅមកគួរអាទីទៀតទីទៀតតឡាកន្លែងស្អាតតែបាយចង់រុញឡានក្នុងកពកចាស់ចាស់ទៅថាជីកបាល់ជឹកកពកនេះគឺបពកហើយនេះខ្ញុំបងនេះកពកតែកប់ច្រឡំថាផ្សែងនេះគឺជាកពកកពកក៏ចង់មកលេងផ្លូវនៅលើភ្នំយើងមើលមកពីក្រោមឃើញ ពពកជប់នំព្រមជប់ពពកនេះឯងគឺពពកហើយនេះគឺជាស្ដែងគឺពពកជាផ្លូវហ្នឹងពពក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 មែននេះគឺពពកពពករសាត់ហើយបាត់ទៅហើយនោះដល់ងឹតផ្លូវសូននេះនេះអត់មានពពកនោះដែររសាត់ឆាយបាត់ទៅហើយទេពពករសាត់នៅលើផ្លូវពពករសាត់ធ្លាក់ចុះមកលើផ្លូវហើយទឹកហើយទឹកវាសិតពពកនេះគឺជាចំហាយទឹក
ានទេនេះនៅក្នុងឡានបិទមិនសិនទេជាឥឡូវទេជាហឹមឥឡូវនេះយើងបានមកដល់ចំណុចគោលដៅចុងក្រោយរបស់យើងហើយគឺនៅភ្នំបូកគោនេះនេះគឺអាគារថាគារដែលទើបនឹងសាងសង់ថ្មីថ្មីមិនទាន់ហើយនៅតាមនេះគឺមានបំពង់ធ្លាក់ចុះមកនៅទេតាឬដប់ឬព្រៃឬផ្លូវនៅខាងនោះនេះដែរទៅទៅនោះទឹកជ្រក់បំពង់វិលនៅទៅទឹកណាអូនអូនអានោះពេលចាំគឺស្រីស្អាតនេះយើងទៅសាបំពង់សំខាន់គឺហើយទៅបើ5បើទៅវត្តបើ5ទៅកន្លែងនោះដាក់វាចាស់នៅឡែងកាស៊ីណូដែលសល់ពីសម័យបារាំងពេលតាមមកដល់ខាងលើនេះពពកកាន់តែច្រើនហើយមើលដើមឈើលែងចង់ឃើញហើយពេលតាមពពកច្រើនធ្លាក់ចោលមកច្រើនហើយទីជាក់ជាដូចនៅក្នុងកន្លែងផ្សិតជាយ៉ាងកន្លែងនេះគឺមើលដើមឈើអត់ចង់ឃើញទេដោយសារពុកច្រើនតែយើងមើលនេះជិះម៉ូតូមើលអីហ្នឹងអត់ចង់ឃើញឡានកាប់ដើមបើកភ្លើងដោយសារកាប់ចុះនេះខាងមុខនេះតែកណាមកកណាងឹតឈឹងនេះអត់មានភ្លៀងទេឈឹងងឹតឈឹងនេះអត់មានភ្លៀងទេនេះគឺពពកទៅត្រង់ទៅណាបងឈប់នេះគឺពពកហ្នឹងមើលនោះមើលអាប់កោតភ្លើងមិនឃើញចុងនេះគឺទើបផ្លែច្បងមានសួនច្បារគេណាផ្លែមែនតើសិតតែពពកហ្នឹងហើយបើតវៃវៃមកនេះទៅដាក់នេះទៅសំពើ5សិនតែរុញណោតែលោកឈឹងហ្នឹងមកបាគេណៃណោណាអូយើងខោនេះអាគេនេះធ្វើថ្មីទេនេះនេះតែនេះនេះសិនណាសិនតែនេះមិនបោកណាបោកក្រាននេះមកកាច់នៅលើខ្ញុំក៏ក្រានមើលផ្លោតឃើញឥឡូវនេះគឺខ្ញុំគិតថាមីចូលអាប់ខ្លាំងវាធាត់តែមើលឃើញផ្លោតស្នឹមស្នឹមហ្នឹងនេះក៏ឡើងមកដល់កន្លែងសថាគារមួយនៅខាងលើនំនេះកន្លែងនេះគឺពពកចុះអាប់ក្រានណាឥឡូវនេះបានឡើងមកដល់វត្តវត្តអីវត្តអីចេះនេះហៅវត្តអីបងឡំវត្តស្ពៅ5ឥឡូវបានដល់មកដល់វត្តស្ពៅ5នេះសពពករំទៀតអស់ហើយនេះខ្យល់បក់មកពីក្រោមវិញលើសល់វូនេះប៉ាងពពកមកពីក្រោមនេះនេះពពកមក33នេះគឺព្រមត្រៃសងខេតត្រៃសងក្រុងត្រៃសងស្រុកខេត្តនឹងប្រគ្រូចារិកាដែលបាននិមន្តមកបានស្ទូនចាប់ពីបាំងស្កលបាននិមន្តមកទស្សនានៅលើភ្នំបូកគោដែលអានោះនេះគឺកំពុងនៅវត្តសំពៅ5នេះកន្លែងនេះគឺខ្យល់បក់មកពីក្រោមមើលតែឃើញពពកហើយខ្យល់ខ្លាំងនៅខាងក្រោមខាងក្រោមពណ៌មានខ្យល់ខ្លាំងតែបានតែដឹងហើយ5 6